គុំថេរានុថេរៈគ្រប់ព្រះអង្គដានពោបងប្អូនទាំងអស់គ្នាមិញដាច់ទៅអឺឯហ្នឹងនឹងយកប្រធានបទអឺមួយតកតងនឹងបញ្ហានៅក្នុងជីវិតនេះដែលមានពុទ្ធបរិស័ទយើងជាពិសេសអ្នកដែលមានសេចក្តីទុក្ខហ្នឹងមិនមែនមានតែមនុស្សចាស់ណាទាំងក្មេងទាំងចាស់ហើយអ្នកខ្លះហ្នឹងអឺក្មេងៗហ្នឹងសឹងតែមានវិបត្តិច្រើនជាងមនុស្សចាស់ទៅទៀតដោយសារមិនទាន់មានបទពិសោធន៍ច្រើននៅក្នុងជីវិតដែលដល់ពេលជួបបញ្ហាទៅក៏ទប់ទល់មិនបានហើយអាចនឹងនាំឲ្យគិតខ្លីចង់សម្លាប់ខ្លួនអីទៅទៀតក៏មានដែរអឺខ្ញុំបានខ្ញុំកណាមកភាពគិតថាពធហ្នឹងមានសារៈសំខាន់សម្រាប់មនុស្សគ្រប់វ័យទាំងអស់ទាំងចាស់ទាំងក្មេងទាំងអឺទាំងស្រីទាំងប្រុសក្នុងវ័យណាក៏ត្រូវការអឺធម៌នឹងជួយដែលវាដូចជាយើងឈឺយើងវ័យណាក៏ត្រូវការប្រើថ្នាំដែរហើយធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងជាឱសថសម្រាប់ជួយសម្រាលទុក្ខមនុស្សកុំឲ្យមានសេចក្តីទុក្ខច្រើនពេកអញ្ចឹងបើមានពេលវេលាមានឱកាសក៏អាចឆ្លៀតដើម្បីយកថ្នាំមកទុកព្យាបាលផ្លូវចិត្តរបស់យើងធម៌របស់ព្រះអង្គអឺបញ្យល់ពីហេតុផលប្រាប់ពីវិធីកាត់បន្ថយសេចក្តីទុក្ខក្នុងជីវិតនឹងឧទាហរណ៍និយាយពីរឿងការប្រកាន់ហួងហែងមានអ្នកអញខ្លាំងស្អីស្អីត្រូវតែបានដូចអញរហូតហើយជីវិតហ្នឹងវាមិនមែនចេះតែបានដូចយើងចង់រហូតទេដល់យើងមានបញ្ញាមួយប្រាប់ខ្លួនឯងថាជីវិតហ្នឹងវាមានឡើងវាមានចុះអឺហើយយើងត្រៀមខ្លួនឲ្យហើយវាដូចជាក្មេងប្រឡងបាក់ឌុបយើងវាបានរៀនហើយអញ្ចឹងដល់ពេលទៅប្រឡងវាអត់សូវភ័យទេយ៉ាងណាជីវិតរបស់យើងនឹងយើងបានត្រៀមឲ្យហើយថាជីវិតនឹងវាមានពេលដែលនឹងជួបបញ្ហាជាយថាហេតុជាចៃដន្យនឹកស្មានមិនដល់ក៏មានដែរជីវិតនោះមានគ្រួសារបងប្រុសមួយនោះគាត់មានកូន2នាក់ហើយប្តីប្រពន្ធនឹងល្អប៉ុន្តែជិះឡានទៅលេងនៅកំពង់សោមទៅក៏គ្រោះថ្នាក់ស្លាប់ទាំងអស់ទៅហើយគាត់នោះអ្នករៀនសូត្រល្អមែនតើហើយសិតតែរឿងនឹកស្មានមិនដល់អ្នកណាគួរគិតថាវាមិនគួរអញ្ចឹងសោះប៉ុន្តែរឿងវាគួរដោយសារវាកើតឡើងអញ្ចឹងប៉ុន្តែមានមិនថាបដ ாய் ប៉ុន្តែយើងប្រយ័ត្នប្រយែងទៅប៉ុន្តែអឺវាអាចកើតឡើងអឺជាយថាហេតុដោយចៃដន្យឬអីក៏អីចឹងតែអញ្ចឹងបាននៅក្នុងធម៌ហ្នឹងឲ្យពិចារណាលោកពុទ្ធឲ្យពិចារណាឲ្យបានរឿយរឿយថាអឺយើងចាស់យើងឈឺយើងស្លាប់ជាធម្មតាគ្មានអ្នកណាជៀសផុតបានទេកុំឲ្យមានសេចក្តីប្រមាទហើយយើងអាចនឹងបែកបាក់ព្រាត់ប្រាសពីមនុស្សជាទីស្រឡាញ់អឺថ្ងៃណាមួយឬក៏ជាចៃដន្យឬក៏ជាយថាហេតុមិនខានទេមិនអាចខាត់ទេពិចារណារឿយរឿយទៅវាធ្វើឲ្យយើងអឺមានស្មារតីមួយពេលដែលរឿងនឹងកើតឡើងក៏យើងមិនសូវកើតទុក្ខខ្លាំងដែរវាឧបមាដូចជាយើងមានម៉ែចាស់ហើយយើងគាត់ឈឺយូរហើយ4 10ឆ្នាំហើយចឹងហើយយើងបានត្រៀមកាយត្រៀមចិត្តថាគាត់ថ្ងៃណាមួយនឹងលាចាកយើងទៅហើយយើងក៏បានប្រឹងប្រែងចាំគាត់អស់ពីសមត្ថភាពហើយ ដល់ពេលគាត់ធ្វើដំណើរទៅគឺយើងមិនសូវកើតទុក្ខខ្លាំងដែរដោយសារយើងបានត្រៀមទុកយ៉ាងណាជីវិតហ្នឹងបើយើងមិនបានត្រៀមទុកទេអឺពេលការប្រត់ប្រាស់នឹងមកដល់វាកើតទុក្ខខ្លាំងឬក៏មិនចាំបាច់ថាចាំបាច់តែរឿងប្រត់ប្រាស់ទេរឿងរ៉ាវក្នុងជីវិតហ្នឹងអឺដោយសារជីវិតហ្នឹងវាអំប៉ាក់អំពើកដូចយើងបើកឡានលើផ្លូវយើងវាវាកលិចកលុកកលាក់វាឡើងទួលចុះទួលវាមានផ្លូវស្ទះវាមានភ្លើងស្តុបអញ្ចឹងទៅហើយជីវិតហ្នឹងវាអញ្ចឹងវាមានរឿងដែលយើងត្រូវប្រឈមមុខជាប្រចាំថ្ងៃអញ្ចឹងហើយបើយើងអឺចិត្តរបស់យើងនេះវាអត់រឹងមាំវារងទទួលឥទ្ធិពលពីអារម្មណ៍ខាងក្រៅនឹងទាំងស្រុងពេកបើនិយាយពីថារាងកាយវិញវាអត់មានមុងចងកុំឲ្យមូសខាំហើយដល់ចឹងគ្រាន់តែគេស្ដីបន្តិចគេថាបន្តិចគេធ្វើមិនត្រូវចិត្តបន្តិចមួម៉ៅក្តៅក្រហាយកើតទុកដោយសារតែរឿងរ៉ាវខាងក្រៅបន្តិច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 ចឹងសកោចខំក៏លោតគេមូសខំក៏លោតចឹងទៅយើងអត់មានអីការពារសោះចិត្តនឹងវាអត់មានអង្គទីករឿងរ៉ាវខាងក្រៅមកវាមានឥទ្ធិពលផ្ទាល់តែម្ដងបើយើងនៅផ្ទះអ្នកធំអញ្ចឹងគេដាក់កាមេរ៉ាគេដាក់សន្តិសុខមុននឹងឲ្យមនុស្សចូលក្នុងផ្ទះហ្នឹងគេសួរនាំមកពីណាពីណីយ៉ាងណាចិត្តរបស់យើងហ្នឹងជួនកាលយើងអត់បានឆែកមើលអ្វីដែលយើងយកមកទុកក្នុងខួរក្បាលយកមកលេងចិត្តរបស់យើងរាល់ថ្ងៃហ្នឹងបើយើងបដោយឲ្យពួកខ្មោចព្រាយបិសាចមកនៅមកមកមកលេងចិត្តយើងរាល់ថ្ងៃវាមកលងមកបន្លាចមកលួចប្លន់សេចក្តីសុខអឺខឹងតិចទៅចំណែនតិចទៅស្អប់តិចទៅរវើរវាយស្មុគស្មាញភ័យព្រួយបារម្ភហ្នឹងវាសិតតែជាបពួកព្រាយបិសាចមកលងបន្លាចជិះជាន់លួចប្លន់សេចក្តីសុខពីចិត្តយើងទៅអឺចឹងតើយើងមានបញ្ញាស្មារតីសិក្សាពីការពិតនៃជីវិតមានពធនឹងនៅក្នុងខ្លួនជាប្រចាំដាស់តឿនក្រើនរំលឹកពេលជួបបញ្ហារឿងរ៉ាវខឹងអីចឹងស្មារតីនឹងដឹងថាអូអញខឹងហ្នឹងចឹងវាជួយទប់យើងវាមិនដូចពីការមិនទាន់ស្ដាប់ធម៌សោះហ្នឹងគឺថាប្រងប្រាវអញខ្លាំងអញជេរអញអាណាក៏អញខ្លាចដែរអញ្ចឹងទៅឧទាហរណ៍ខ្ញុំគិតថាអាត្មាមើលស្លាយតិចបាទអឺបងប្អូនបើមានសំណួរអីក៏អាចសួរបានដែរខ្ញុំគិតថាឆ្លៀតពេលហ្នឹងឆ្លើយបានខ្លះបើមានពេលវេលារយៈពេលហ្នឹងមិនសូវបានជួបបងប្អូនច្រើនបាទអឺជាឱកាសមួយដែលយើងបាននៅសល់មាននៃជីវិតហើយយើងបានមានសុខភាពល្អយើងមានឱកាសស្វែងយល់ពីពធពុជជីវិតនឹងបើយើងរស់នៅដោយគ្មានការអប់រំខ្លួនអប់រំចិត្តនឹងទេជីវិតនឹងមិនបានសុខទេបើត្បិតថាមានលុយកាក់មានទ្រព្យសម្បត្តិកិត្តិយសខ្ពង់ខ្ពស់អឺខ្ញុំបណ្ដាមកភាពជួបច្រើនដែរអ្នកដែលមានទ្រព្យសម្បត្តិមានមុខមានមាត់ហ្នឹងបាទបើខ្វះអឺធោក្នុងខ្លួនឯងមិនបានសុខទេប្រហែលខែមុននោះតួជើអ្នកចម្រៀងកូរ៉េនោះស្លាប់ទៅ3ចឹងហ៎ហើយទៅពី3អាទិត្យហ្នឹងអ្នក design mode របស់អាមេរិកាំងល្បីក៏សម្លាប់ខ្លួនទៅ សួរខ្វះលុយចាយថាមិនខ្វះទេប៉ុន្តែវាមានបញ្ហាទៅតាមផ្លូវចិត្តហ្នឹងចឹងបានយើងត្រូវព្យាយាមរៀបចំចិត្តគំនិតឲ្យបានល្អកុំឲ្យអាអាចិត្តនឹងវាស្មុគស្មាញរវើរវាយច្រើនពេកយើងមិនបានសុខទេហ៊ានទទួលស្គាល់ការពិតនៃជីវិតអ្វីដែលបានកើតឡើងមិនចេះតែបានតាមចិត្តយើងចង់រហូតទេកូនមិនចេះតែធ្វើត្រូវចិត្តយើងរហូតការងារវាមិនចេះតែបានដូចយើងចង់រហូតកូនចៅក៏វាមិនមែនចេះតែស្ដាប់ប្រកបយើងធ្វើដូចចិត្តយើងរហូតដែលយើងនៅតែបដៅយើងនៅតែណែនាំយើងនៅតែជួយប្រាប់អញ្ចឹងប៉ុន្តែយើងត្រូវមានវិធីដោះសេចក្តីទុក្ខពីក្នុងចិត្តរបស់យើងខ្ញុំប្រឹងជួយអស់ពីលទ្ធភាពឲ្យបើវិញអ្នកមិនអនុវត្តតាមទេនឹងកម្មអ្នកណាអ្នកនឹងទទួលទៅហ្នឹងហើយមានអ្នកសួរសំណួរនេះវាធំពេកឆ្លើយមួយម៉ាត់មិនអស់ទេហេង Hollywood តែការអប់រំផ្លូវចិត្តប្រព្រឹត្តទៅបានយ៉ាងដូចម្ដេចអាហ្នឹងយើងត្រូវអប់រំទាំងកាយអប់រំទាំងវាចាអប់រំទាំងចិត្តយើងដំបូងឡើយយើងមិនទៅលួចទៅឆក់ទៅប្លន់ទៅអីធ្វើអីក្រក់គេទេតែធ្វើក្រក់ជេរបចោអីគេហ្នឹងវាភ័យព្រួយបារម្ភអាហ្នឹងយើងចិត្តយើងអត់ស្ងប់ទេអញ្ចឹងបានការធ្វើសមាធិហ្នឹងគេឲ្យរក្សាសិលហ្នឹងកុំទៅលួចកុំទៅអេកអូចាក់ចុចគេទៅវាមិនសក់វាមិនស្ងប់ទៅធ្វើសមាធិមិនបានល្អទេហើយបានយើងចាប់ផ្ដើមរៀនស្ដាប់ឲ្យយល់រៀនស្វែងយល់ពីការពិតនៃជីវិតរៀនធ្វើសមាធិអីចឹងទៅមានកន្លែងគេមានបងប្អូនស្រីឬណាទេថាតើឈ្មោះលក្ខណៈចឹងតើធ្វើដូចម្ដេចកុំឲ្យគិតច្រើនរឿងគិតច្រើនវាជាទម្លាប់របស់ចិត្តដែរចិត្តហ្នឹងមានតួនាទីសម្រាប់គិតប៉ុន្តែបើសិនជាឧទាហរណ៍ថាយើងបដោយឲ្យវាគិតអត់មានទីសម្ចតហ្នឹងដូចខ្លែងដាច់ខ្សែអញ្ចឹងយើងតាមវាអត់តវាតំណាត់តំណែងវាដេកអត់លក់វាវិលវល់វាស្មុគស្មាញយូរៗទៅកើតជាមានវិបត្តិផ្លូវចិត្តណាគេតើយើងរៀនត្រួតពិនិត្យមើលអារម្មណ៍ដែលចូលក្នុងចិត្តរបស់យើងហ្នឹងហើយត្រួតពិនិត្យមើលចិត្តខ្លួនឯងផងមានស្មារតីមួយបើនិយាយពីថាអ្នកនៅមាត់ទ្វារហ្នឹងជាសន្តិសុខជាកាមេរ៉ាសុវត្ថិភាពចាំមើលអ្នកចូលមកអារម្មណ៍កុំឲ្យសូវប្រមូលរឿងមួម៉ៅក្តៅក្រហាយរឿងអេកអូចរឿងអីស្អីក្រក់យកមកចូលក្នុងខួរក្បាលពេកព្រោះខួរក្បាលនេះវាអាចឆ្លងរោគបើយើងប្រមូលរឿងស្មុគស្មាញច្រើនពេកយើងក៏វាស្មុគស្មាញដែរមិនមែនថាមិនឲ្យគិតពីអ្នកដទៃទេប៉ុន្តែមិនឲ្យតាមដានព័ត៌មានទេប៉ុន្តែទៅលៃលោកយកព័ត៌មានល្អខ្លះមកទុកក្នុងខួរក្បាលវាដូចជាយើងយក flash ដែលមានមេរោគមកដោតក្នុងកុំព្យូទ័រយើងអញ្ចឹងអាហ្នឹងដោតទៅវាឆ្លងមេរោគចូលក្នុងកុំព្យូទ័រយើងហើយបើយើងអត់មាន antivirus ការពារហ្នឹងហើយបើវាខឹងគេត្រូវមានស្មារតីដឹងថាចិត្តអញខឹងបើវាចំណែនដឹងថាអញចំណែនបើវាស្ដាយក្រោយវាដឹងថាអូចិត្តអញស្ដាយក្រោយបើចិត្តហ្នឹងវាវើវាច្រើនដឹងថាចិត្តហ្នឹងវើវាច្រើនអាហ្នឹងយើងដឹងវាអញ្ចឹងវាដូចឧបមាដូចយើងបើកឡានយើងដឹងថាលឿន150គីឡូម៉ែត្រក្នុង1ម៉ោងវាអាចមានគ្រោះថ្នាក់អញ្ចឹងទៅតូមតិចយើងជាន់ហ្វ្រាំងឲ្យបន្ថយល្បឿនដែរហើយមានស្មារតីតាមដានរហូតក្នុងជីវិតនឹងកុំបដោយ